ភាពយន្តភាគថៃថ្មីបានមកដល់ទៀតហើយការច្រណែនឈ្នាននេះស្នេហាដណ្ដើមប្រុសក៏ព្រោះតែក្តីស្រឡាញ់ធ្វើឲ្យផ្ទៃសាច់រឿងទាំងមូលប្រតិកក្រឡាដែលគួរឲ្យជក់ចិត្តចង់ទស្សនាមិនចេះចិនណាស់រឿងជីវិតនាងប៊ុនរ៉តជីវិតរស់ក្រោមភាពអំណត់តស៊ូអត់ធ្មត់ដើម្បីខ្លួនឯងនិងគ្រួសារតើជីវិតរបស់នារីម្នាក់នេះនឹងទៅជាយ៉ាងណាសូមកុំភ្លេចរង់ចាំទស្សនាខ្សែភាពយន្តភាគដល់3ល្អឯងរឿងជីវិតនាងប៊ុនរ៉តមានផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃពុធវេលាម៉ោង 12:00 ដល់ 1:30 នាទីរសៀល